ត្រៀមឡាន7500គ្រឿងសម្រាប់ដឹកពលរដ្ឋទៅស្រុកកំណើតនិងខេត្តទិសឦសានពេលភ្ជុំបិណ្ឌដោយឥតគិតថ្លៃបីអបអរសាទរពិធីបុណ្យជាតិដ៏ធំភ្ជុំបិណ្ឌខាងមុខនេះសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាបានបញ្ជាក់ថាអភិបាលរាជធានីភ្នំពេញបានត្រៀមរៀបចំរថយន្តក្រុង7500គ្រឿងសម្រាប់ដឹកពលរដ្ឋទៅលេងស្រុកកំណើតក្នុងនោះរថយន្ត56គ្រឿងសម្រាប់ពលរដ្ឋដែលចង់មានដំណើរកំសាន្តទៅកាន់ខេត្តទិសឦសានដោយឥតគិតថ្លៃនិងធ្វើឲ្យបានល្អប្រសើរដូចសពដងសម្តេចធិបតីនាយករដ្ឋមន្ត្រីបានលើកឡើងក្នុងឱកាសអញ្ជើញបញ្ចុះបឋមសិលាបើកការដ្ឋានសាងសង់អគារបន្ថែមចំនួន3នៅមន្ទីរពេទ្យកាឡាម៉ែតរួមមានអគារមជ្ឈមណ្ឌលកណ្ដាលអគារចំណតនិងរោងជាងនិងអគារមជ្ឈមណ្ឌលវេជ្ជសាស្ត្រស៊ីក្លូត្រង់នៅថ្ងៃទី16ខែកញ្ញាឆ្នាំ2024ឲ្យដឹងថានៅក្នុងពេលបុណ្យភ្ជុំបិណ្ឌខាងមុខនេះសាលារាជធានីភ្នំពេញបានត្រៀមរថយន្តក្រុងរហូតទៅដល់7500គ្រឿងសម្រាប់ដឹកជញ្ជូនប្រជាពលរដ្ឋដែលនឹងទទួលបានឱកាសឈប់សម្រាកពីការងារទៅកាន់ស្រុកកំណើតដោយឥតគិតថ្លៃដោយដែលធ្លាប់បានធ្វើអស់រយៈកាលជាយូរមកហើយជាងនេះទៅទៀតមានរថយន្តពិសេសចំនួន56គ្រឿងសម្រាប់ធ្វើដំណើរទៅកាន់ខេត្តនៃទិសឦសានមានដូចជាខេត្តក្រចេះខេត្តស្ទឹងត្រែងខេត្តរតនគិរីនិងខេត្តមណ្ឌលគិរីដែលសុទ្ធតែបម្រើជូនពលរដ្ឋដោយឥតគិតថ្លៃទាំងទៅទាំងមកនិងថែមទាំងមានការរៀបចំជាទឹកពិសាថែមទៀតផងសម្តេចធិបតីក៏បានបញ្ជាក់ថាតាមអ្វីដែលសាលារាជធានីភ្នំពេញបានរាយការណ៍ជូនសម្តេចនិងមានរថយន្ត497គ្រឿងសម្រាប់ដឹកជញ្ជូនប្រជាពលរដ្ឋទៅលេងស្រុកកំណើតរយៈពេល5ថ្ងៃក្នុងឱកាសបុណ្យភ្ជុំបិណ្ឌពីថ្ងៃទី30ខែកញ្ញារហូតដល់ថ្ងៃទី4ខែតុលាឆ្នាំ2024ក្នុងនោះមានរថយន្ត56គ្រឿងសម្រាប់ដឹកជញ្ជូនឥតគិតថ្លៃដូចគ្នាទៅលេងកំសាន្តទៅកាន់ខេត្តនៃទិសឦសានផងដែរសម្តេចធិបតីបានគូសបញ្ជាក់ថាសូមឯកឧត្តមឃួងស្រីដើម្បីពិនិត្យមើលនៅក្នុងការជូនប្រជាពលរដ្ឋទៅតាមផ្ទះស្រុកកំណើតរបស់គាត់លេងពេលភ្ជុំបិណ្ឌនេះក៏ដូចជាខេត្តនៅតាមទិសឦសានដើម្បីឲ្យសប្បាយពេលភ្ជុំបិណ្ឌនេះភ្ជុំបិណ្ឌធំរបស់យើងជាមួយគ្នានេះពាក់ព័ន្ធនឹងបញ្ហាគ្រោះថ្នាក់ចរាចរណ៍វិញសម្តេចធិបតីនាយករដ្ឋមន្ត្រីក៏បានណែនាំទៅដល់អាជ្ញាធររាជធានីខេត្តទាំងអស់ត្រូវរៀបចំបង្ការឲ្យបានខ្ពស់តាមរយៈការពង្រឹងច្បាប់ចរាចរណ៍ជាពិសេសទៅលើអ្នកដែលបើកបរជាមួយស្ថានភាពស្រវឹងក្នុងខ្លួនផងដែរ។